លំអនកាយជម្រាបសួរដល់ពុកម៉ែបងប្អូនសាជាថ្មីថ្ងៃនេះវិញមកជួបនឹងខ្ញុំម្ដងទៀតហើយជាមួយ Channel YouTube Rem Mary ដែលផ្ដល់នូវព័ត៌មាននិងចំណេះដឹងទូទៅជាច្រើនថ្ងៃនេះនឹងខ្ញុំមានព័ត៌មានមួយទៀតហើយដែលបានដកស្រង់ចេញពីខ្មែរលោតដែលទាក់ទងទៅនឹងប្រទេសថៃតោះយើងទៅស្ដាប់នៅខ្លឹមសារព័ត៌មានទាំងអស់គ្នាខេត្តលប់បុរីនៃប្រទេសថៃមានស្វារាប់ពាន់ក្បាលដែលទាក់ទាញភ្ញៀវទេសចរឲ្យទៅទស្សនាកម្សាន្តខេត្តលប់បុរីគឺជាខេត្តមួយដែលមានប្រាង្គប្រាសាទដ៏ទាក់ទាញនិងជាទីកន្លែងមួយដែលមានភ្ញៀវទេសចរក្រៅស្រុករួមទាំងក្នុងស្រុកបានធ្វើដំណើរទៅកំសាន្តលេងជាមួយរឿយៗយ៉ាងច្រើនកុះកករហើយខេត្តនេះក៏ត្រូវបានគេស្គាល់ដែរថាសម្បូរទៅដោយសត្វស្វារាប់ពាន់ក្បាលឯណោះគិតត្រឹមដំណាច់ខែកញ្ញាឆ្នាំ2020នេះសត្វស្វាដែលនៅក្នុងក្រុងលុបបុរីមានចំនួន9054ក្បាលជាសត្វស្វាកន្ទុយវែងនិង4635ក្បាលផ្សេងទៀតមាននៅក្នុងខេត្តលុបបុរីដែលមានឈ្មោះដូចទៅនឹងក្រុងដែរយ៉ាងណាក្តីចំពោះចំនួនសត្វស្វាដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះក៏មានការបង្កឲ្យមានបញ្ហាដល់ប្រជាជនផងដែរដែលពួកវាបានលួចចំណីអាហារនិងបំផ្លិចបំផ្លាញដំណាំដាំដុះរបស់ប្រជាជនជាដើមហើយកំឡុងពេលប្រទេសថៃបិទទ្វារកាលពីការផ្ទុះកូវីដ-19 ខ្លាំងចំនួនភ្ញៀវទេសចរក៏មានការធ្លាក់ចុះដូច្នេះស្វាទាំងអស់ត្រូវអត់ឃ្លាននិងដណ្ដើមចំណីគ្នាស៊ីទៅវិញទៅមកមកដល់ថ្នាក់វាយខាំគ្នាក៏មានផងដែរចាខ្លឹមសារព័ត៌មានរបស់យើងក៏បានចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដានតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា